องค์ทรงปรารภพิธีบนยังอกระทึกไว้พระฤทธิ์เกียรติยศจมพวกพระมหาอปราชโสรยตีพระองค์เกียรติประสัดสักดาชนะบานกุมติกฤทธิ์ตรึงแต่ปนปองยียีกระองค์เอาเรียบปะโอคลองคลายประเจตนาหอยไปจบจัดใจรถถอยเลยព្រងជារិជ្ជបរោះជាតិទីហ៊ានមានប្រសិទ្ធិក្លៀវខ្លាអងអាចខ្លាហានទ្រង់ធ្វើសង្គ្រាមយុទ្ធប្រាប់ប្រាមដល់រាជសត្រូវប្រកោជាតិចំណុះដែលចង់ប្រមាថអ្នកងាយមហានគរសត្រូវស្លាប់គោជើងលើគ្នាហើយទ្រង់ចាប់បានជាឆ្លើយ៉ាងច្រើនសន្ធឹកសន្ធាប់មហាជ័យជំនះរបស់ព្រះអង្គក្នុងរាជសង្គ្រាមនេះជាការប្រមានមួយយ៉ាងធំដល់រាជសត្រូវនេះទីសូមសរសើរនិងថ្វាយព្រះពរចំពោះព្រះអង្គThank you.
Thank you.